បាទសូមជម្រាបសួរម្ដងទៀតខ្ញុំអាកនជម្រាបណែលោកពូហើយនឹងមីងហើយបងប្អូនដែលដែលទៅអញ្ជើញមកដែល celebration ហ្នឹងដង្វាយដែលយើងលើករាល់ដងហ្នឹងយើងអត់មានទុកទេព្រោះទៅ CMA ទាំងអស់ដែលគេចាត់ចែងតាំងពីគ្រូនៅម្លេះហើយដង្វាយហ្នឹងហើយយើងអត់ព្រួយរឿងបងថ្លៃពហិគេឡើងថ្លៃឬអត់មានអីទេព្រោះកន្លែងហ្នឹងយើងថ្វាយបង្គំព្រះអង្គអីថាសេរីភាពហ្មងហើយថាអញ្ចឹងហើយបានទៅខ្ញុំនៅហាសនៈហើយណោះយើងជួលពហិគេម្ល៉េះរាល់ឆ្នាំគេឡើងតែនេះយើងអត់ឡើងទេព្រោះយើងបកគលឲ្យចាត់ចែងរឿង building រឿងអីគេធ្វើស្អីស្អីលើគាត់ទាំងអស់បើខ្វះខាតគេធ្វើដល់ពេល Christmas ធ្វើដល់ពេល Christmas ធ្វើនៅពេលហ្នឹងយើងដល់នឹងភាពដែលខ្វះខាតដែលយើងកាត់លើកអង្វាយពិសេសសម្រាប់ទូទៅទាំងអស់សម្រាប់ building fund នៅកន្លែងនេះព្រោះកន្លែងនេះយើងឃើញថ្មីប៉ុន្តែកន្លែងនេះសុទ្ធតែកន្លែងដូចថាជួសជុលរដងតាមពិត building 100ឆ្នាំជាងហើយហ្នឹងយើងចាំបាច់ខ្ញុំជម្រាបអ្នកបងប្អូនថាកន្លែងនេះមើលមើលទៅថ្មីមែនប៉ុន្តែដូចថាអ្វីអ្វីត្រូវជួសជុលទៅមើលថែទាំងម៉ាស៊ីនត្រជាក់ទាំងអីទាំងអស់ហ្នឹងចឹងបានថាអស់លុយច្រើនមែនតែននៅពេលចំណាយយើងអត់ដឹងថាចំណាយស្អីខ្លះប៉ុន្តែយើងអត់ព្រួយទេមានម៉ែអី take care ហើយយើងក៏តបដែរបានប្រហែលប្រគល់ឲ្យទាំងអស់ចឹងបងចិនឡាឲ្យគេឲ្យគេឲ្យបាយញ៉ាំនៅកន្លែងស្រួលបានមិនបាច់គិតច្រើនទេតាមមួយគ្រូគាត់នៅគាត់ធ្វើអញ្ចឹងដែរម្ល៉េះហើយយើងអរគុណព្រះហើយថាយើងជារបស់សំបីកន្លែងគេចាត់ចៅកន្លែងនេះតាក់តងនឹងខ្ញុំចង់ឲ្យតំណែងលោកបងប្អូនថាវាតាក់តងនៅ home care នេះកន្លែងនេះដែរបាទវាតាក់តងវាជាប់គ្នាទាំងអស់ហ្នឹងម្ល៉េះបោះ CMA ទាំងអស់ហ្នឹងដែលគេរៀបចំការនៅស្រុកខ្មែរគេធ្វើអញ្ចឹងដែរនៅស្រុកខ្មែរមាន hotel មានអីកន្លែង guest house កន្លែងយើងសម្រាប់ហ្នឹងក៏បោះ CMA ដែរគេយក fund ហ្នឹងលុយហ្នឹងដើម្បីអីដើម្បីធ្វើ mission បាទដែលសល់តែប្រហែលគេបញ្ជូនទៅ mission ហ្មងជួយទៅពិភពលោកអញ្ចឹងហើយបានជាយើងអរគុណព្រះអង្គដែលយើងមាន CMA ជាអ្នកដែលដំណឹងល្អជាអ្នកផ្សាយដំណឹងល្អនៅពិភពលោកហ្នឹងបាទនៅថ្ងៃនេះខ្ញុំនឹងនិយាយអំពី how can I be happy គេថាធ្វើម៉េចឲ្យខ្ញុំសប្បាយសប្បាយមានន័យថាសុភមង្គលបាទបើពាក្យខ្មែរមួយទៀតថាសុភមង្គលធម្មតាដែលយើងមានសុភមង្គលយើងសប្បាយហើយបើយើងអត់មានសុភមង្គលយើងអត់សប្បាយទេព្រោះជីវិតរបស់យើងរស់នៅម្នាក់ម្នាក់យើងត្រូវការរបៀបរស់នៅរបៀបសុភមង្គលថាស្អីក៏ដោយបើសុភមង្គលលោកីវាអត់ជាប់លាប់ទេប៉ុន្តែសុភមង្គលរបស់ព្រះវាអាចមានការជាប់លាប់តែថ្ងៃនេះយើងពិចារណាពីក្នុងកើងចំពុក1ខ1ដល់ខ6ជាមួយគ្នាខ្ញុំសូមអញ្ជើញងើបឈរឡើងយើងអានខនេះមកផ្លេតបើបងប្អូនណាមិនអាចងើបខ្ញុំអត់អីដែរ OK ខ្ញុំអានជូនមានពរហើយអ្នកដែលមិនដើរតាមដំបូន្មានរបស់មនុស្សអាក្រក់កន្លែងនេះថាសបាយហើយក៏មិនឈរនៅផ្លូវរបស់មនុស្សមានបាបឬអង្គុយនៅជាមួយនឹងពួកមនុស្សដែលមើលងាយអ្នកនោះត្រេកអរតែនឹងក្រឹតវិន័យរបស់ព្រះយេហូវ៉ាវិញក៏រំពឹងគិតក្នុងក្រឹតវិន័យរបស់ទ្រង់ជាងយប់ទាំងថ្ងៃដែរអ្នកនោះនឹងដូចជាដើមឈើដែលដុះនៅក្បែរផ្លូវទឹកដែលបង្កើតផលតាមរដូវកាលហើយស្លឹកក៏មិនចេះស្រពោនឡើយហើយការអ្វីដែលអ្នកនោះធ្វើនោះនឹងចម្រើនឡើងទាំងអស់ចំណែកមនុស្សអាក្រក់មិនដូច្នោះទេ គឺគេដូចជាអង្កាមវិញដែលខ្យល់ផាត់ចាត់ខ្ចាយទៅដូច្នេះពួកមនុស្សអាក្រក់នឹងមិនធួននៅក្នុងគ្រាជំរះទេឯពួកមនុស្សមានបាបក៏ឈរនៅក្នុងជំនុំមនុស្សសុចរិតមិនបានដែរបាត់ព្រះយេហូវ៉ាទ្រង់ជ្រាបផ្លូវរបស់មនុស្សសុចរិតតែផ្លូវរបស់មនុស្សអាក្រក់នឹងវិនាសទៅវិញសូមសូមចាត់ថាជាមួយគ្នាអរព្រះបិតាព្រះពុត្រាពញ្ញាបរិសុទ្ធទង្គំសូមយាងវត្តមានព្រះអង្គគង់ជាមួយយើងខ្ញុំទាំងអស់គ្នាហើយជួយយើងខ្ញុំឲ្យបានយល់ពីព្រះបន្ទូលព្រះអង្គនៅពេលរសៀលនេះព្រះអង្គចាយគុំដឹងថាមានតែព្រះអង្គទេជាព្រះដែលបំពេញយើងខ្ញុំនៅភាពខ្វះខាតរបស់យើងខ្ញុំជួនណាជីវិតយើងខ្ញុំរស់នៅយើងខ្ញុំអត់សប្បាយជួនណាជីវិតយើងខ្ញុំរស់នៅយើងអត់មានសុភមង្គលប៉ុន្តែយើងខ្ញុំដឹងតែប៉ុណ្ណេះថានៅពេលណាដែលយើងខ្ញុំចូលចំពោះព្រះអង្គនៅពេលខ្ញុំពឹងលើព្រះអង្គយើងខ្ញុំតែងតែសប្បាយយើងខ្ញុំតែងតែមានសុភមង្គលយើងខ្ញុំសូមព្រះអង្គទ្រង់គង់ជាមួយក្នុងចំណោមបងប្អូនយើងខ្ញុំនៅពេលរសៀលនេះសូមឲ្យព្រះអង្គទូលបានជួយដល់ទូបង្គំក៏ដូចជួយដល់បងប្អូនយើងខ្ញុំសូមឲ្យការទាំងអស់បានសម្រេចតាមបំណងផាតីព្រះអង្គកុំឲ្យតាមចិត្តយើងខ្ញុំឡើយបើកការទាំងអស់គុំថ្វាយដល់នៅព្រះនាមអង្គម្ចាស់យេស៊ូវគ្រីស្ទអេមែនអញ្ចឹងក៏ចោអរគុណហើយបើយើងមើលនៅកន្លែងនេះយើងដឹងថានៅកន្លែងនេះនិយាយពីផ្លូវពីរ និយាយពីដំណើរការពីរនិយាយពីមនុស្សសុចរិតមនុស្សសុចរិតមនុស្សមិនមនុស្សមិនសុចរិតហើយយើងដឹងថាគម្ពីរក្នុងកាងនេះដែលមួយនាំទៅរកព្រះហើយមួយនាំឲ្យឃ្លាតពីព្រះដូច្នេះក្នុងចម្ពោះនេះត្រូវបានបែងចែកស្មើគ្នាពីចម្ពោះពីខ1ដល់ខ3ហើយពីខ4ដល់ខ6ហើយយើងដឹងថាមាគាដែលយើងមើលនៅកន្លែងនេះគឺមាគារបស់មនុស្សសុចរិតបើយើងមើលដល់ចុងខនិយាយពីមាគារបស់មនុស្សទុច្ចរិត យើងដឹងថានេះសំខាន់នេះជាការមួយដែលយើងគិតថាសុភមង្គលរបស់យើងជាអ្នកជឿគឺទៅលើព្រះហើយការដែលអ្នកដែលសរសេរក្នុងកាងក៏បានពណ៌នាពីពោជ័យតាមរបៀបដែលយើងរស់នៅតាមរបៀបដែលយើងតាមព្រះបន្ទូលរបស់ព្រះអង្គហើយយើងដឹងថាការនេះសំខាន់ព្រោះយើងដឹងថានៅពេលណាដែលយើងរស់នៅសម្រាប់អង្គយើងរស់ដើរតាមផ្លូវព្រះយើងតែងតែបានតាមព្រះពរតែខ្ញុំនិយាយថាបានព្រះពរយ៉ាងម៉េចជួនកាលយើងជាអ្នកជឿព្រះអង្គយើងធ្វើអ្វីមើលដល់បំពេញឬធ្វើអ្វីដោយថាធ្វើអ្វីដោយមិនបានតាមព្រះបន្ទូលព្រះអង្គយើងអត់មានការសប្បាយទេបងប្អូនអត់មែនហេតុតែខ្ញុំនិយាយអត់មានការសប្បាយព្រោះឲ្យព្រះវិញ្ញាណបរិសុទ្ធធ្វើការចិត្តរបស់យើងព្រះវិញ្ញាណបរិសុទ្ធកំពុងជំរុញចិត្តយើងថាយើងធ្វើការនឹងខុសអញ្ចឹងហើយបានជាព្រះអង្គចង់ព្រះវិញ្ញាណបរិសុទ្ធទាញយើងឲ្យចូលមករកព្រះអង្គវិញនឹងជាការពិតដែលខ្ញុំនិយាយថាព្រោះយើងនៅពេលយើងជឿព្រះអង្គយើងមានវិញ្ញាណរបស់ព្រះអង្គគង់ជាមួយយើងហើយប៉ុន្តែការខ្លះយើងទេជាអ្នកដែលដើរទើសតឹងយើងអ្នកទេទេដែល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 ធ្វើឲ្យទ្រង់ព្រួយប្រហារតីឡើយអ្នកនុកើមយកបញ្ជីទីនេះមកពិនិត្យដើម្បីជួយយើងឲ្យយើងយល់ថាជីវិតយើងរស់នៅជាអ្នកដែលមានពរជារបៀបម៉េចជីវិតដែលយើងរស់នៅជាអ្នកដែលមានពររបៀបម៉េចអញ្ចឹងហើយបានកន្លែងនេះនិយាយបើយើងមើលកន្លែងនេះពីខ1ដែលនិយាយថាមានពរហើយអ្នកណាដែលមិនដើរតាមដំបូន្មានរបស់មនុស្សអាក្រក់បាទអាចធ្វើធំបានទេកុំឲ្យមានអាជាហៀងហ្នឹងដល់ចឹងបងប្អូនមើលអត់ឃើញសោះបាទសូមអធិស្ឋានហើយខ្ញុំអត់មានវីដេអូថតដែរបើអីទេចឹងបានថាកន្លែងខមួយបាននិយាយថាមានពោហើយអ្នកណាដែលមិនដើរតាមដំបូន្មានរបស់មនុស្សក្រក់ក៏មិនឈរនៅផ្លូវរបស់មានបាបឬអង្គុយនៅជាមួយនឹងមនុស្សដែលមើលងាយបីដងបើយើងមើលកន្លែងអ្នកនិពន្ធក្នុងកើងបាននិយាយការនោះគឺថាគាត់និយាយថាសុភមង្គលនឹងមិននៅទីនេះបាទការសប្បាយមិននៅទីនេះកុំឲ្យជាប់តាក់ទងនៅអ្វីដែលមាននៅលោកីនេះនេះជាខគម្ពីរអស្ចារ្យដែលយើងគួរពិចារណាយើងគួរស្គាល់ព្រោះ3ដងចំណុច3ដែលយើងមើលកន្លែងនេះមួយនៅក្នុងខគម្ពីរទី1ប្រសិនបើយើងអានខគម្ពីរតាមរបៀបដែលយើងគិតថាយើងយល់នៅអ្វីដែលក្នុងកាងចង់និយាយបាទដើម្បីយើងយល់ពីរូបភាពអំពើអាក្រក់យ៉ាងម៉េចរូបភាពអំពើអាក្រក់នេះវាដូចថាការខ្លះយើងធ្វើវាធ្វើឲ្យយើងសម្ពាធបាទពួកយើងជាអ្នកជឿព្រះនេះជម្រាបចឹងហើយយើងដឹងថាសម្ពាធយ៉ាងម៉េចជួនណាដែលយើងអនុញ្ញាតឲ្យការនឹងកើតឡើងវាធ្វើឲ្យយើងធ្លាក់ចេញពីការល្អហើយជីវិតរបស់មនុស្សម្នាក់ដែលចង់យើងចង់ឲ្យយើងយល់ច្បាស់ព្រះថាព្រះគម្ពីរបាននិយាយថាមានពោអ្នកណាដែលមិនចាប់យកអំពើអាក្រក់នៅក្នុងជីវិតរបស់ខ្លួនបាទបាទអរគុណកន្លែងនេះយើងបើយើងមើលកន្លែងនេះបើយើងមើលខនេះឲ្យដោយប្រុងប្រយ័ត្នយ៉ាងម៉េចមានសំណុំពរ3នៅកន្លែងនេះសំណុំទោទី1ដើរឈរអង្គុយសំណួរដែលសួរថាតើយើងឃើញកន្លែងនោះអត់ដើរឈរអង្គុយពុយពីដើមមកយើងដើរទេអូខេដល់ទៅដល់ឈរ ដល់ឈរហើយអង្គុយមាត់ដោយមានមានមានដែរមានដែរមានបបពិសោធន៍កន្លែងហ្នឹងឯងពួកយើងដឹងថាដល់ពេលយើងឈរយើងឈរឈរមើលគេហ៎បាទទេខ្ញុំខ្ញុំនិយាយការនេះខ្ញុំថាការខ្ញុំអត់ទាន់ស្គាល់ព្រះអង្គចាស់ទៅកាស៊ីណូចឹងយើងដើរខ្ញុំក៏បឧទាហរណ៍ណាដើរមើលគេមើលឯងអ្នកធ្វើការនឹងដឹងដើរមើលដើរចុះដើរឡើងដល់ទៅដល់ឈរអាយ៉ាដូចជាមានការចាប់អារម្មណ៍ហ៎ឈរដល់សត្វតែឃើញកៅអីទាញប៉ុកអង្គុយខាក់ខាក់ខាក់នេះជាការពិតណាបងប្អូនកន្លែងនិយាយថាសំណុំដល់យើងមានកន្លែងបើសំណុំទី2យើងមើលឃើញប្រឹក្សាផ្លូវទីតាំងបាទមនុស្សអាក្រក់មនុស្សមានបាបដែលមើលងាយមាន3មានមិន3ដូចគ្នាមនុស្សអាក្រក់មនុស្សមានបាបមនុស្សមើលងាយបើយើងមើលកន្លែងនេះសំខាន់ណាស់ព្រោះអញ្ចឹងបានថាការខ្លះវាបន្តិចម្ដងបន្តិចម្ដងវាទាញយើងមែនទេខ្ញុំចង់រំលឹកបងប្អូនថាអ្វីយើងគិតថាយើងដឹងមិនថាយើងមិនដឹងទេពីជីវិតរបស់យើងរស់យើងដឹងប្រប្រហែលគ្មានណាប្រាប់យើងពីការនោះឬមួយក៏យើងមិនដែលនិយាយពីការនោះព្រោះយើងដឹងថាយើងតែជាមានសន្ទុះសន្ទុះធ្វើអ្វីមួយសន្ទុះចង់បានអ្វីមួយចំណូលចំណងដែលយើងធ្វើសប្តាហ៍ថ្ងៃហ្នឹងជាពិសេសអ្នកដែលយើងដែលមានសុខភាពអ្នកដែលមានកម្លាំងដូច្នេះយើងដឹងថាជួនកាលដែលខ្ញុំនិយាយថាវាជាការពិតវាជាសំខាន់ជីវិតដូចជាយើងទៅប្រកបរបរផ្សេងផ្សេងស្ទុះត្រីឬក៏វិធីកីឡាមួយដែលយើងចូលចិត្តបំផុតយើងចូលចិត្តមានអារម្មណ៍សន្ទុះដូចខ្នោះដែរហើយការដែលលោកបងប្អូនមកព្រះវិហារក៏មានសន្ទុះដែរបើសិនអត់មានមានអត់មានសន្ទុះលោកអត់មានអត់មានពេលចង់មកថ្វាយបង្គំព្រះអង្គទេហើយកុំភ្លេចថាអរសតាំងក៏វាមានសន្ទុះដែរព្រោះអរសតាំងវាកំពុងតែទាញវាកំពុងតែបង្វែរលើបងប្អូនជាពិសេសនៅថ្ងៃអាទិត្យនឹងឯងដែលខ្ញុំនិយាយថ្ងៃអាទិត្យភាគច្រើនបើយើងមើលជីវិតរបស់មនុស្សម្នាក់ម្នាក់ព្រោះសំខាន់ម្ល៉េះថ្ងៃសៅរ៍បើយើងគិតមើលថ្ងៃសៅរ៍យើងតែងតែគិតថាអូថ្ងៃសៅរ៍យើងត្រូវធ្វើកិច្ចការផ្ទះឲ្យហើយថ្ងៃអាទិត្យយើងគិតថាដើរលេងហ្មងហើយយើងដឹងថានេះជាទស្សនៈរបស់ពួកគេដែលខំស្វែងរកយល់ឥឡូវយើងមើលអត្ថភាពរបស់ខ្លួនរបស់ខ្លួនគាត់យ៉ាងម៉េចឥឡូវមើលទី1ទី1បានប្រាប់ថាម៉េចទស្សនៈវិជ្ជារបស់មនុស្សធម្មជាតិដែលស្វែងរកការយល់ដឹងអំពីអត្ថភាពរបស់ខ្លួននេះជារបៀបមនុស្សដែលគេរស់នៅសប្តាហ៍ថ្ងៃហើយយើងដឹងហើយថាការគោរពព្រះមិនមែនជាអ្វីដែលអ្នកខ្លះគិតនោះទេព្រោះការគោរពព្រះវាសំខាន់បាទយើងចូលមករកព្រះអង្គហ្នឹងហើយយើងគិតថាការគោរពព្រះដូចថាយើងធម្មតាធម្មតាមិនមែនដូច្នោះទេបើបើលោកបងប្អូនធម្មតាធម្មតាលោកបងប្អូនមិនខំឆ្លៀតឱកាសមកជាពិសេសថ្ងៃអាស៊ីហ្នឹងអូមួយដេកមែនតើបងប្អូនបបាក់អាថ្ងៃអាស៊ីអត់ចង់មកផ្ទះទេមែនចំពោះខ្ញុំបងប្អូនប៉ុន្តែអ្នកខ្លះគិតថាបើយើងគិតបើគិតពីការនោះវាសំខាន់ហើយយើងអាចឥឡូវការមួយទៀតការគោរពព្រះបើយើងអ្នកខ្លះអ្នកខ្លះគិតថាវាដូចថាគ្រប់ផ្ទះផ្ទះបានហើយមើលទូទស្សន៍បានមើលទូទស្សន៍ជាពិសេសអនឡាញសប្ងៃហ្នឹងខ្ញុំនិយាយថាបើបើសម័យ COVID is okay ចុះឥឡូវមាន COVID ឯណាចុះហេតុអីបានជាចង់នៅតែផ្ទះហើយមិនក៏មិនចង់មកព្រោះការខ្លះលោកបងប្អូនដែលខ្ញុំនិយាយការគោរពព្រះការថ្វាយបង្គំព្រះវាសំខាន់ត្រង់ប៉ុណ្ណេះតាគឺយើងមានការប្រកបគ្នាមិនត្រឹមតែមកថ្វាយបង្គំព្រះអង្គជាមួយគ្នាប៉ុណ្្នឹងទេនេះជាឫសគល់នៃជីវិតរបស់យើងដែលយើងរស់នៅឲ្យយើងអាចឲ្យយើងអាចមានការប្រកបគ្នាឲ្យយើងអាចរីកចម្រើនបានអញ្ចឹងហើយបងប្អូនបងប្អូនខ្លះខំបែបណាមកឆ្ងាយឆ្ងាយស្អីដោយសារចង់រីកចម្រើនខ្ញុំជម្រាបបងប្អូនដែលខ្ញុំនៅផ្ទះដែលខ្ញុំសម្រាប់ទី1នៅពេទ្យអាទិត្យទី2ហ្នឹងថាខ្ញុំសុំសម្រាប់សម្រាប់តែមែនទេនៅពេទ្យប៉ុន្តែអាទិត្យទី2ដែលខ្ញុំសម្រាប់ខែ2ខ្ញុំសម្រាប់នេះវេទនាមែនទេបងប្អូនព្រោះខ្ញុំដឹងថាព្រះវិញ្ញាណព្រះអង្គចេះជំរុញចិត្តខ្ញុំថាឥឡូវនៅផ្ទះមើលគម្ពីរមើលព្រះបន្ទូលអនឡាញសម្រាប់ For what? ខ្ញុំមានកាខ្ញុំមានក្តៅក្តៅក្រហាយណាបងប្អូនមិនមែនស្រួលទេ2ម៉ោងនឹងនៅផ្ទះអាហ្នឹងជាការដែលយើងអ្នកស្រឡាញ់ព្រះអង្គហើយបងប្អូនក៏មិនងាយស្រួលផ្ទះ2ម៉ោងដែរព្រោះអាការក្តៅក្រហាយអាការដែលព្រះវិញ្ញាណព្រះអង្គធ្វើការចិត្តថ្ងៃដែលធ្វើឲ្យយើងមានចិត្តចង់មកពហិព្រោះហ្នឹងសំខាន់ណាបងប្អូនលើកលែងជៀសវាងនៅពេទ្យឬយើងមានបញ្ហាជំងឺដែលងើបមិនរួចហ្នឹងជារឿងផ្សេងទៀតប៉ុន្តែយើងដឹងថាពាក្យខ្លះនឹងចង់ចង់និយាយចេះពួយមនុស្សដែលគេខ្ញុំស្គាល់ច្រើនអ្នកជឿព្រះអ្នកមិនជឿយើងគិតថាអ្នកមិនជឿចោះអ្នកជឿព្រះអង្គដែលដែលគេគិតថាការថ្វាយបង្គំព្រះអង្គមិនសំខាន់មិនសំខាន់យ៉ាងម៉េចរាល់ពេលសប្តាហ៍រាល់ពេលសប្តាហ៍ចុងអាទិត្យហ្នឹងឯងដែលគេព្យាយាមដើម្បីរៀបចំចេញទៅខាងក្រៅជាពិសេសទៅបោះតង់ឬទៅ camping ទៅអីចឹងបើយើងនិយាយពួកគ្រីស្ទបរិស័ទគេធ្វើម្ដងមួយកាលទេប៉ុន្តែពួកគាត់សឹងទៅរាល់ថ្ងៃអាទិត្យរាល់ចុងសប្តាហ៍ដែលពួកគាត់ធ្វើហ្នឹងព្រោះយើងដឹងថាដល់ពេលគេធ្វើការហ្នឹងគិតយ៉ាងម៉េចគេគិតថាព្រះមិននៅក្នុងជីវិតរបស់គេទេនេះខ្ញុំនិយាយចំពោះអ្នកជឿព្រះអង្គខ្លះដែលគេមានគំនិតអញ្ចឹងហើយអ្នកខ្លះគេទិញគេហៅថាវិស្មាកាលគេទិញផ្ទះនៅវិស្មាកាលហ្នឹងគេដើមមកក៏ម្ដងមួយកាលទេប៉ុន្តែដល់ទីបំផុតសម្រាប់ចិត្តទៅនៅផ្ទះហ្នឹងដោយភ្លេចការថ្វាយបង្គំព្រះអង្គនឹងជាការមួយដែលខុសនៅព្រះបន្ទូលរបស់ព្រះដែរអញ្ចឹងហើយបាននឹងដែលហៅថាមនុស្សដែលរស់នៅគ្មានព្រះនោះហើយជាមនុស្សដែលមិនគោរពព្រះយើងយើងគិតថាការនេះអាក្រក់ណាស់បងប្អូនព្រោះព្រះអង្គសពអតិឲ្យយើងមកថ្វាយបង្គំព្រះអង្គព្រះអង្គសពអតិឲ្យយើងមករកព្រះព្រះអង្គសពអតិឲ្យយើងមកដើម្បីប្រកបគ្នាហើយយើងថានេះជាទស្សនៈមួយដែលយើងមិនគួរដែលយើងមិនគួរគិតដែលយើងមិនគួរធ្វើហើយខ្ញុំឃើញអ្នកខ្លះអ្នកជឿព្រះអង្គខ្ញុំនិយាយទៅខ្ញុំនិយាយដល់ប្រសាវាអត់មានអនឡាញឲ្យសុខេខ្ញុំអាចនិយាយបានហើយដែលខ្ញុំនិយាយចឹងពួកអ្នកខ្លះយក business មកធ្វើនៅពហិយនឹងជាការមួយដែលពិបាកដែលខ្ញុំពិបាកទទួលមែនទែនពហិយយ៉ាងម៉េចដោយថាគេខំទៅដល់ក្រោយមកអ្នកនឹងគិតយ៉ាងម៉េចនេះមិនមែនកើតដល់ក្រុមជំនុំយើងទេនៅក្រុមជំនុំផ្សេងនៅក្រុមជំនុំកន្លែងអ្នកទៀតដល់ថ្ងៃដល់ដល់គិតថារស់ស៊ីចំណេញថ្ងៃអាទិត្យម្ល៉េះខំចំណាយពេលរស់ស៊ីសុខចិត្តខាតមកថ្វាយបង្គំព្រះប៉ុន្តែអ្នកអង្គប្អូនសំណួរដែលសួរថាតើយើងមានកំណត់នឹងតើយើងរាប់ថាយើងរាប់ព្រះជាទីមួយជីវិតរបស់យើងណូព្រោះព្រះអង្គមិនជាទីមួយជីវិតរបស់យើងបានជាយើងបង្កើតឥទ្ធិពលនឹងសម្រាប់ការដែលយើងធ្វើហ្នឹងបើយើងគិតព្រះអង្គជាទីមួយទៅបីយ៉ាងម៉េចក៏ដោយអ្នកបងប្អូនយើងអត់មានគិតរឿងទាំងអស់នោះទេព្រោះព្រះគម្ពីរបានប្រាប់យើងថាឲ្យនៅពេលដែលយើងចាប់ផ្ដើមធ្វើអ្វីមួយឥទ្ធិពលរបស់យើងនឹងអាចបង្ហាញឲ្យឲ្យឃើញការដែលយើងធ្វើហើយផលផ្លែហ្នឹងឯងឲ្យយើងដឹងថាយើងជាកូនព្រះឬយើងមិនមែនជាកូនព្រះព្រោះព្រះគម្ពីរប្រាប់ថាម៉េចនៅពេលណាយើងជាប់នឹងព្រះអង្គយើងតែងតែស្វែងរកព្រះអង្គគ្រប់ពេលវេលាជីវិតរបស់យើងទោះបីយើងងើបទោះបីយើងគេងទោះបីយើងធ្វើអ្វីក៏ដោយព្រោះយើងដឹងថាថ្ងៃចុងសប្តាហ៍ថ្ងៃអាទិត្យជាថ្ងៃសំខាន់ខ្ញុំតែនិយាយជាមួយអ្នករ៉ូស៊ីអ្នកគ្រីស្ទៀនរ៉ូស៊ីដែរគេថាបើគេបិទហាងគេខាច់ខាតចុះខ្ញុំថាចុះបើ2ម៉ោងប៉ុណ្ណឹងមិនខាច់ខាតខ្ញុំថាព្រះអង្គប្រទានពរឲ្យ2ម៉ោងហ្នឹងមានខ្ញុំថាទោះបីយើងខំ2ម៉ោងក៏អត់បានប្រយោជន៍អ្វីដែរប៉ុន្តែ2ម៉ោងនោះព្រះអង្គបំពេញយើងបើយើងថ្វាយសិរីអរទៅព្រះសុខចិត្តធ្វើការថ្ងៃឥឡូវធ្វើការថ្ងៃសៅរ៍ទៅរកពេលថ្ងៃអាទិត្យថ្វាយព្រះម្ដងបើយើងបិទបើយើងគិតថាព្រះអង្គប្រទានពរឲ្យប៉ុន្តែអ្វីក៏ដោយយើងគិតថាព្រះមិនអាចយល់ពីគំនិតរបស់យើងបានប៉ុន្តែការខ្លះខ្ញុំជម្រាបចឹងជួនណាធ្វើឲ្យយើងពិបាកមែនទែនបងប្អូនពិបាកយ៉ាងម៉េចពិបាកយើងជាកូនរបស់ព្រះយើងធ្វើតាំងអារម្មណ៍ដូចធ្វើតាំងមានអារម្មណ៍ថា guilty ពាក្យអង់គ្លេស guilty ធ្វើមានអារម្មណ៍មិនល្អព្រោះការខ្លះរបៀបយើងរស់នៅជារបៀបលោកីអញ្ចឹងបើយើងមិនបានបង្ហាញផលផ្លែរបស់យើងទៅទៅគេអ្នកដែលនេះគេអ្នកមិនជឿប៉ុន្តែយើងបង្ហាញផលផ្លែប៉ុន្តែយើងធ្វើអ្វីក៏ដោយយើងមិនបានទុកព្រះជាលេខ1អញ្ចឹងហើយបានជាយើងគិតថាសំណួរដែលសួរគេគេមានសំណួរថាហេតុអីព្រះមិនជួយខ្ញុំមកពីអីមកពីយើងមិនបានធ្វើតាមអំណងផាទេព្រះអង្គព្រោះព្រះអង្គចង់បំពេញយើងព្រះអង្គចង់ជួយយើងមិនមែនថាព្រះដែលយើងព្រះអង្គព្រះអង្គខ្វះព្រះអង្គខ្វះព្រះអង្គខ្វះទេពួករបស់ទាំងអស់ជារបស់ផងព្រះ ពួកយើងដឹងថាឥទ្ធិពលវាអាចទាញយើងឲ្យឆ្ងាយពីព្រះដែរការអ្វីយើងធ្វើតែតិចដងតិចដងវាអាចទាញយើងឆ្ងាយព្រះឥឡូវមួយទី2សន្ទុះនៃការចូលរួមដំបូងយើងដើរបន្ទាប់មកយើងឈរហើយបន្ទាប់មកយើងអង្គុយដាក់ទីតាំងហ្មងយើងដឹងថាបើយើងមើលកន្លែងនេះជាឥទ្ធិពលមួយដែលយើងធ្វើខុសនេះចំពោះព្រះអង្គយើងដឹងថាបន្ទាប់មកយើងឈរបន្ទាប់មកយើងមកមកបន្ទាប់យើងសម្របខ្លួននឹងការរស់នៅរបស់យើងខ្ញុំស្ដាយដែលខ្ញុំនិយាយការនេះខ្ញុំស្ដាយច្រើនជាពិសេសកូនចៅខ្ញុំអ្នកដែលជឿព្រះអង្គហើយនោះពេលដើមពុំគ្រាន់តែមុំមុំទេស្របអ្វីដល់ឥឡូវនេះលែងលែងមកពហិបដ ாய் ហើយខ្ញុំខ្ញុំនិយាយការនេះខ្ញុំមានការសោកស្ដាយមែនទែនជាពិសេសកូនខ្ញុំគេជាអ្នកឆ្លាញ់ព្រះអង្គគេជាអ្នកថ្វាយបង្គំព្រះគេជាអ្នកដើរតាមផ្លូវព្រះអង្គពីដើមមកគេធ្វើដូចខ្ញុំនិយាយយ៉ាងគេធ្វើតិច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 ដល់យូរសម្របហើយបើនិយាយរឿងព្រះគេប្រកែកនិយាយបើខកពីគេចេះប៉ុន្តែរឿងការអនុវត្តតាមព្រះបន្ទូលព្រះអង្គគេអត់មានសោះអញ្ចឹងហើយបានយើងត្រូវការអធិដ្ឋានសម្រាប់កូនយើងចៅយើងដែលកំពុងបង្កើតឥទ្ធិពលកន្លែងហ្នឹងវាមិនមែនប៉ុណ្្នឹងសោតវាទាញសម្របអ្នកដតីឲ្យតាមវាដែរជាពិសេសថ្ងៃអាទិត្យហ្នឹងឯងគេថាគេខំធ្វើការពេញមក6 6ថ្ងៃថ្ងៃអាទិត្យគេត្រូវទៅរកពេលសម្រាប់ខ្លួនគេប៉ុន្តែខ្ញុំគិតថាការដែលរកពេលសម្រាប់ខ្លួនឯងហ្នឹងឯងដែលធ្វើយើងឆ្ងាយពីព្រះឥឡូវសូមស្គាល់ប្រភេទទី2សន្ទុះនៃការចូលរួមដំបូងយើងដើរបន្ទាប់មកយើងឈរហើយបន្ទាប់មកយើងអង្គុយដាក់ទីតាំង OK យើងដឹងថាកន្លែងនេះសំខាន់ដែលខ្ញុំនិយាយថាអង្គុយកន្លែងហ្នឹងដែលដែលយើងសម្រេចចិត្តជារៀងរាល់ថ្ងៃអ្វីយើងសម្រេចចិត្តគឺចំហគឺយើងឈរគឺសម្រាប់ធ្វើការបដិញ្ញាចិត្តហើយដាក់ទីតាំងអង្គុយអេយ៉ាបើយើងអេយ៉ាប័តអេយ៉ាប័តរបៀបកន្លែងនេះគឺរស់នៅដំបូងដូចខ្ញុំជម្រាបចឹងយើងធ្វើការសម្រេចចិត្តទូចមួយទេអាទូចនេះឯងវាអាចទាញខ្ញុំទៅអត់ធំម្ល៉េះយើងប្រយ័ត្នហើយបន្ទាប់មកយើងធ្វើការបដិញ្ញាចិត្តហើយពង្រឹងការសម្រេចចិត្តទាំងនោះហើយចុងក្រោយយើងតាំងខ្លួនទៅជាអិយាបថដែលគ្មានព្រះខ្ញុំខ្ញុំឃើញគ្រីស្ទបរិសុទ្ធធ្វើការនឹងច្រើនមែនទែនបាទអញ្ចឹងហើយបានពហិយើងមួយមួយអត់សូវមានក្រុមជំនុំមកពីអីមកពីការនឹងកើតឡើងខ្ញុំអត់ឃើញនៅក្រុមជំនុំយើងនេះទេប៉ុន្តែខ្ញុំឃើញនៅក្រុមខ្ញុំផ្សេងនៅក្រុមជំនុំម្ខាងទៀតរបស់ខ្ញុំក៏មានដែរបាទនេះខ្ញុំនិយាយការពិតបងប្អូនហើយខ្ញុំគិតថាការនេះពិបាកពិបាកស្រាប់យើងនៅគ្រាចុងក្រោយរបស់យើងជាកូនរបស់ព្រះម្ល៉េះហើយពួកយើងម្នាក់ម្នាក់យើងគិតថាបើយើងមិនធ្វើការនេះខ្លាចខាតខាតពេលវេលារបស់យើងសំណួរដែលសួរថាខាតពេលរបស់យើងតើពេលវេលាយើងវាទៅណាព្រោះយើងអាយុប៉ុណ្ណេះហើយហើយខ្ញុំគិតថាដំណរក្រោយគេគិតថាគេនៅក្មេងប៉ុន្តែកុំភ្លេចថានៅក្មេងក៏មានបញ្ហាដែរបើយើងរស់នៅដោយគ្មានព្រះព្រោះយើងដឹងថាដែលយើងយកឱកាសដោយដោយគ្មានរកឱកាសសម្រាប់ព្រះសោះឥឡូវសូមកត់សម្គាល់ទី3សន្ទុះនៃកម្រិតនៃសកម្មសកម្មយ៉ាងម៉េចផ្លាស់ប្ដូរពីមនុស្សគ្រប់ព្រះគឺជាមនុស្សប្រភេទដែលអសកម្មនៅរឿងដែលយើងចូលមកខាងឯវិញ្ញាណសំណួរដែលសួរថាតើយើងយល់ពីការដែលយើងចង់និយាយយ៉ាងនេះឬទេឥឡូវយើងគិតមើលកន្លែងនេះបានបានបានយើងនិយាយថាមានពាក្យពីរមនុស្សមានបាបនៅក្នុងភាសាហេប្រឺនិយាយថាបង្កើតសម្លេងខ្លាំងឬបង្កឲ្យមានភាពចរាចរណ៍ឬបង្កបញ្ហាកន្លែងនិយាយថាគេមិនចូលចិត្តព្រះតែប៉ុណ្ណោះទេបន្ទាប់មកគេចូលចិត្តការរស់នៅបែបលោកីបាទនៅនេះអត់សូវមានការបៀតបៀនបងប្អូនដែលខ្ញុំនិយាយថាអត់មានណាមានណាដែលមើលងាយមានណាដែលបៀតបៀនអត់សូវមានទេបើនៅប្រទេសកម្ពុជានៅកន្លែងផ្សេងផ្សេងមានប្រទេសផ្សេងព្រោះស្រុកនេះជាសិទ្ធិដែលគេមានសេរីភាពស្រុកដែលដែលគេបៀតបៀនស្រុកដែលគេដែលដែលគេមើលងាយគឺស្រុកដែលមានសេរីភាពដែលធ្វើការនោះយើងដឹងថាពាក្យទី3មនុស្សដែលមើលងាយមើលពាក្យនេះគាត់លែងទទួលឥទ្ធិពលពីមនុស្សនៅខាងក្រៅទៀតហើយ ហើយអ្វីដែលគាត់ធ្វើគឺគាត់បង្កើតឥទ្ធិពលហ្មងខ្ញុំមានម្នាក់ដែលនិយាយការហ្នឹងនៅកាលមុខនៅភូមិខ្ញុំប៉ាខ្ញុំគាត់ជឿព្រះតែម្នាក់ឯងពិបាកមែនទេនៅស្រុកខ្មែរនៅភូមិគេភូមិអូតាវ៉ៅហ្នឹងអត់មានណាជឿព្រះទេនៅពេលណាដែលអ្នកណាជឿព្រះម្នាក់ឯងគេមើលងាយហើយហើយគេមើលងាយគេមិនត្រឹមតែហៅប៉ុណ្ណឹងគេប្រើគេប្រើឈ្មោះខំ last name ខំហ្នឹងក៏ខ្ញុំប្រើឈ្មោះគាត់ខំហ្នឹង last name ហើយគេថាតខំយេស៊ូអាហ្នឹងគេមើលងាយថ្នាក់ហ្នឹងហើយជួនណាយើងដែលយើងថាជីវិតរបស់យើងជាអ្នកជឿព្រះអង្គនៅពេលគាត់ហៅតែគេហៅតខំស៊ូគាត់ថាអូគាត់ថាអរគុណព្រះក៏ប្រាប់គេអញ្ចឹងមិនស្គាល់ខ្ញុំទេស្គាល់ព្រះនៃខ្ញុំប៉ុន្តែការខ្លះនេះជាការមួយដែលខ្ញុំចង់ជាបងប្អូនតែតែតែនិយាយព្រោះនោះមើលងាយហើយគេបង្អាប់ពនាមព្រះហើយគេ deal ខ្ញុំកាលប្រហែលឆ្នាំមុនដែលខ្ញុំទៅស្រុកខ្មែរដែលខ្ញុំទៅនៅនៅនៅអ៊ុក្រែនកាលនេះវេទនាមែនទេមកពីអីមកពីយើងទៅផ្សាយនឹងអយើង deal គេអ្នកខ្លះទៅនិយាយ deal ពុទ្ធសាសនាព្រះឯងជួយមិនបានអីចេះចេះមួយចេះមួយដល់ក្រោយម៉ែគេលេងយើងវិញហ្មងទៅគេគេ deal យើងគេថ្មេះទេ deal យើងហ្មងហើយគេឲ្យយើងផ្សាយទៀតអានេះខ្ញុំនិយាយតាមមនុស្សដែលថ្មេះទេ deal ហ្នឹងនេះហើយជាការមួយដែលថាសូមឲ្យយើងប្រយ័ត្នកន្លែងណាដំណើរណាហើយកន្លែងណាជាប្រឹក្សាផ្លូវនិងទីតាំងនិងដើរនិងការឈរនិងការអង្គុយឲ្យយើងប្រយ័ត្នព្រោះយើងដឹងថាការទាំងអស់ហ្នឹងជាអំពើបាបបើយើងមិនប្រយ័ត្នប៉ុន្តែបើលោកបងប្អូនមានការធ្លះធ្លោយកន្លែងណាខ្ញុំជឿថាព្រះវិញ្ញាណបរិសុទ្ធដាស់តឿនយើងព្រះអង្គជួយយើងឲ្យយើងបែរហើយព្រះអង្គដាស់តឿនយ៉ាងឡើងវិញប៉ុន្តែសូមឲ្យយើងបែរត្រឡប់មកវិញកុំឲ្យយើងតាំងចិត្តរឹងរូសព្រោះយើងដឹងថានៅពេលយើងតាំងចិត្តរឹងរូសយ៉ាងម៉េចយើងអត់មានអំណរទេបងប្អូនព្រោះខ្ញុំមានបទពិសោធន៍កាលនៅពេលនេះខ្ញុំធ្វើខុសខ្ញុំតាំងចិត្តរឹងរូសខ្ញុំអត់មានអំណរទេព្រោះយើងដឹងថាអំណរព្រោះគម្ពីរបាននិយាយយើងសប្បាយនៅពេលយើងតាំងចិត្តរឹងរូសយើងមិនព្រមប្រើចិត្តយើងអត់សប្បាយទេដោយសារអីយើងកំពុងតែដើរចុះទៅនឹងព្រះចឹងហើយបានបើយើងឮដំបូន្មានបើយើងមានការដាស់តឿនណាសូមឲ្យយើងបែរត្រឡប់មកវិញយើងដឹងថានេះជាផ្នែកវិជ្ជមានសម្រាប់យើងដែលយើងជៀសវាងចេញពីការអាក្រក់ប៉ុន្តែបើយើងមើលខនៅខ2និងខ3អ្នកនោះត្រេកអរតែនឹងក្រឹតវិន័យរបស់ព្រះយេហូវ៉ាវិញក៏រំពឹងគិតក្នុងក្រឹតវិន័យទ្រង់ជាយប់ទាំងថ្ងៃដែរអ្នកនោះដូចជាដើមឈើដែលដុះនៅក្បែរផ្លូវទឹកហើយបង្កើតផលតាមរដូវកាលហើយស្លឹកក៏មិនចេះស្រពោនឡើយឯការអ្វីដែលអ្នកនោះធ្វើនោះនឹងចម្រើនទាំងអស់ព្រោះនេះជាការពិតបងប្អូនព្រោះព្រះតែទ្រង់ចង់បំពេញយើងនៅពេលនេះធ្វើតាមអំណងផាទីព្រះអង្គនៅពេលណាដែលយើងយកព្រះបន្ទូលព្រះអង្គក្នុងជីវិតនៅពេលណាសិញ្ចឹងគិតរាល់ថ្ងៃពួកអ្វីអ្វីវាវាថាវាអត់វាស្វ័យប្រវត្តិចឹងហ្មងដែលខ្ញុំនិយាយស្វ័យប្រវត្តិហ្នឹងដែលខ្ញុំគិតថាព្រះអង្គដាក់ការសម្ពាធលើខ្លួនខ្ញុំច្រើននៅពេលខ្ញុំឈឺនៅពេលខ្ញុំមានបញ្ហាអញ្ចឹងធ្វើឲ្យខ្ញុំចិត្តព្រះអង្គកាន់តែខ្លាំងឡើងទី1ឲ្យខ្ញុំផ្ចង់ចិត្តលើព្រះបន្ទូលរបស់ព្រះអង្គព្រោះខ្ញុំដឹងថានៅពេលណាដែលយើងផ្ចង់ចិត្តលើព្រះបន្ទូលព្រះអង្គយើងអត់សូវខ្វល់រឿងអីទេការមួយដែលខ្ញុំប្រពន្ធខ្ញុំតែនិយាយថាតែពាក្យមួយគាត់និយាយថានៅពេលណាដែលយើងផ្ចង់ចិត្តទៅលើអ្វីមួយជាពិសេសនៅ Facebook ឬនៅ TikTok ឬស្អីស្អីខ្ញុំជឿថាយើងនៅជាប់នឹងឯងជាប់យ៉ាងម៉េចឥឡូវបងប្អូនខ្ញុំចង់និយាយចេះពួកភាគច្រើនដល់ពេលយើងមើលយើងដកខ្លួនចេញអត់រួចទេមែនឬមែនជួនណាមួយម៉ោងអត់ដឹងខ្លួនផងពេលពួយខ្ញុំមានបទពិសោធន៍ក្នុងនោះប៉ុន្តែនៅពេលយើងមើលព្រះបន្ទូលព្រះអង្គយ៉ាងម៉េចយើងជក់នៅព្រះបន្ទូលរបស់ព្រះអង្គព្រោះយើងដឹងថាព្រះវិញ្ញាណព្រះអង្គឲ្យយើងចង់ចិត្តឲ្យយើងចង់ដឹងឲ្យយើងចង់ស្គាល់ថាអ្វីទៅជាសេចក្តីពិតថាអ្វីដែលអាចនាំយើងព្រោះភាគច្រើនអ្នកជឿព្រះអង្គខ្លះតែខ្ញុំចង់និយាយថាប៉ុណ្ណេះមើលព្រះបន្ទូលព្រះអង្គដើម្បីអីដើម្បីចង់ដឹងព្រះបន្ទូលព្រះអង្គហាមកន្លែងណាខ្លះបាទហាមកន្លែងណាខ្លះថាមិនឲ្យខ្ញុំធ្វើអីខ្លះតែធ្វើទៅមានបញ្ហា អ្នកខ្លះអានគម្ពីរអញ្ចឹងមើលខគម្ពីរព្រះបន្ទូលព្រះអង្គចង់និយាយថាម៉េចខំបើកទៅចាក់មើលទៅព្រះបន្ទូលព្រះអង្គនិយាយថាម៉េចអូហាមខ្ញុំឲ្យថ្មីហាមខ្ញុំឲ្យធ្វើនោះប៉ុន្តែបើយើងអ្នកជឿព្រះអង្គយើងស្រឡាញ់ព្រះអង្គយើងអត់គិតអញ្ចឹងទេបងប្អូនយើងមើលគម្ពីរដើម្បីអីដើម្បីធ្វើតាមបំណងផាតិព្រះដើម្បីព្រះអង្គទ្រង់ប្រើយើងដើម្បីអ្វីដែលយើងកប់គួរដែលអ្វីដែលព្រះអង្គរៀបចំសាច់ជាតិរបស់យើងមិនមែនយើងមើលគម្ពីរដើម្បីចង់ស្គាល់ចង់ដឹងថាគម្ពីរហាមកន្លែងណាទេប៉ុន្តែព្រះបន្ទូលព្រះអង្គភាគច្រើនព្រះវិញ្ញាណព្រះអង្គជួយយើងក្នុងការយើងអានយើងអាចធ្វើគ្រប់ការទាំងអស់បានដោយសារអីដោយសារព្រះគ្រីស្ទទ្រង់ចម្រើនកម្លាំងយើងព្រោះព្រះបន្ទូលព្រះអង្គធ្វើការចិត្តយើងហើយខ្ញុំជឿថាអ្វីអ្វីដែលយើងធ្វើហ្នឹងយើងដឹងថាគឺព្រះអង្គតែជំរុញចិត្តយើងជានិច្ចដោយព្រះគម្ពីរបាននិយាយចឹងយើងបានមកឯព្រះបន្ទូលរបស់ព្រះអ្នកនោះដូចជាដើមឈើដុះក្បែរផ្លូវទឹកឯការអ្វីនឹងធ្វើនឹងចម្រើនទាំងអស់លោកលោកអ្នកអង្គប្អូនពិចារណាកន្លែងនេះមែនទេអ្នកការអ្វីយើងធ្វើនឹងចម្រើនឡើងអានឹងគឺយើងមកឲ្យព្រះបន្ទូលរបស់ព្រះប៉ុន្តែបើយើងមិនបានពឹងលើព្រះបន្ទូលរបស់ព្រះអង្គទេទោះបីការអ្វីដែលលោកអ្នកបងប្អូនចង់ធ្វើ overtime អ្នកបងចង់ធ្វើថ្ងៃអាទិត្យអ្នកបងប្អូនចង់បើកហាងមិនចង់បិទហាងខ្ញុំជឿថាអានឹងសត្វលើព្រះជាអ្នករំឆាយខ្ញុំនិយាយការនេះវាមានការប៉ះពាល់ច្រើនជីវិតប៉ុន្តែយើងចឹកចិត្តលះបង់អ្វីយើងធ្វើថ្វាយសិរីអព្រះមកថ្វាយបង្គំព្រះអង្គពពកព្រះអង្គចាក់មកទោះបីយើងទោះបីយើងខ្ញុំជឿថាអ្វីមិនអាចមិនមិនអាចទៅណាបានបងប្អូនព្រោះយើងដឹងថាចឹងបានអ្នកខ្លះគេថាគេខំអូយខំខំមែនទេប៉ុន្តែមិនដឹងទៅណាមកណាចុះអ្នកមិនខំដូចគេដូចតែឯងណាហ្នឹងប៉ុន្តែខ្ញុំខ្ញុំគិតថាយ៉ាលុយសំខាន់អ្វីអ្វីសំខាន់ប៉ុន្តែសុខភាពរបស់យើងអត់អត់សំខាន់បងប្អូនបើយើងបងប្អូនមានលោកីទាំងមូលមានគ្រប់របស់ទាំងអស់បើសុខភាពអត់ល្អដូចជាខ្ញុំគិតខ្លួនខ្ញុំអញ្ចឹងវាអត់មានសំខាន់ទេខ្ញុំគិតថាអ្វីក៏ដោយបើយើងបើយើងគិតថាព្រះសំខាន់ខ្ញុំជឿថាព្រះអង្គនឹងពេញឲ្យយើងនៅអ្វីសំខាន់សំណួរដែលខ្ញុំសួរចង់បងប្អូនថាតើអង្គជឿដូចខ្ញុំទៅអត់ព្រោះយើងជឿយើងរាប់ថាយើងជាអ្នកមានសុភមង្គលឬអត់ Yes ពីព្រោះយើងស្គាល់ព្រះយើងជឿតាមព្រោះសុភមង្គលមានសុភមង្គលមានតែមួយទេជាផ្លូវដែលព្រះអង្គបង្ហាញផ្លូវយើងសុភមង្គលមានតែមួយតែយើងសប្បាយក្នុងការរស់នៅថ្វាយព្រះបើយើងបើយើងរស់នៅសប្បាយចង់មានមានប្រយោជន៍អីដូចអ្នកឈឺអញ្ចឹងដល់ពេលគាត់ឈឺគិតថាវាអត់មានប្រយោជន៍អីទាំងអស់ទោះទោះបីយ៉ាងម៉េចក៏ដោយបើយើងអ្នកជឿព្រះទោះបីយើងឈឺក៏យើងមានប្រយោជន៍សម្រាប់ព្រះអង្គដែរព្រោះយើងនឹងថាការទាំងអស់ព្រះអង្គទ្រង់រៀបចំព្រះអង្គបង្ហាញផ្លូវយើងនៅពេលយើងឈឺព្រះអង្គឲ្យយើងពឹងព្រះអង្គកាន់តែខ្លាំងឡើងនៅពេលយើងទុក្ខលំបាកព្រះអង្គឲ្យយើងពឹងព្រះអង្គកាន់តែខ្លាំងឡើងព្រោះយើងបញ្ញាចិត្តគ្រប់ការទាំងអស់ហើយយើងយើងស្គាល់ព្រះយើងជឿតាមយើងអាចបញ្ញាចិត្តបំរើទ្រង់ទោះបីយ៉ាងម៉េចក៏ដោយយើងចង់កប់បំណងផាតេប្រកអ្នកទ្រង់កាំងសេអញ្ចឹងមិនមែនសម្រាប់អ្នកណាម្នាក់បើបងប្អូនបំរើមកបំរើព្រះសម្រាប់អ្នកណាម្នាក់បងប្អូនចាប់ធំហើយបើបងប្អូនមកបំរើព្រះខ្លាចអ្នកណាម្នាក់ចាប់ធំហើយប៉ុន្តែយើងមិនមែនសម្រាប់ណាម្នាក់ព្រោះយើងគប់បំណងផាតេព្រះអង្គលោកអ្នកមកថ្វាយបង្គំព្រះអង្គគប់បំណងផាតេព្រះមិនមែនគប់ចិត្តអ្នកណាម្នាក់លោកអ្នកថ្វាយបង្គំអ្នកនាំជាងថ្វាយបង្គំព្រះអង្គមិនមែនគប់អ្នកណាម្នាក់លោកបងប្អូនរៀនព្រះគម្ពីរគប់បំណងផាតេព្រះមិនមែនសម្រាប់ណាម្នាក់ម្ល៉េះសូមឲ្យចិត្តយើងធ្វើអ្វីក៏ដោយបើយើងគប់អ្នកណាម្នាក់យើងអស់កម្លាំងបើយើងធ្វើអ្វីដើម្បីអ្វីមួយយើងអស់កម្លាំងយើងអាចទៅមុខរួចបងប្អូនចឹងហើយសូមឲ្យចិត្តរបស់យើងបានផ្ដោតអារម្មណ៍ទៅលើព្រះបន្ទូលរបស់ព្រះអង្គឲ្យយើងបានធ្វើអ្វីដែលទ្រង់សពហត្ថីក្នុងជីវិតរបស់យើងអេមែនសូមព្រះបន្ទូលបានជួយយើងអស់គ្នាសូមជុំចាត់ខាងខ្ញុំព្រះម្ចាស់យើងខ្ញុំសូមអរគុណព្រះអង្គអរគុណពីជីវិតអរគុណពីសុភមង្គលអរគុណពីអ្វីៗដែលទ្រង់ប្រទានឲ្យយើងខ្ញុំជាពិសេសការរស់នៅសប្បាយក្នុងចំពោះព្រះអង្គការរស់នៅរីករាយក្នុងអ្វីដែលព្រះអង្គប្រទានឲ្យយើងខ្ញុំសូមអង្គប្រទាននូវភាពស្មោះត្រង់ស្អីស្រឡាញ់ឲ្យយើងខ្ញុំនៅតែជាប់នឹងព្រះអង្គជានិច្ចបាត់យើងខ្ញុំថ្វាយស្រីល្អព្រះអង្គថ្វាយព្រះបន្ទូលព្រះអង្គនៅពេលនេះដាច់ទៅព្រះអង្គចាស់សុគ្រីស្ទអាមែនអង្គទានពរដល់បងប្អូនអរគុណ។